តិជនប្រុសស្រីទាំងអស់គ្នាឥឡូវជជែមកទូសេវាកម្មថ្ងៃអង្គារទៅទៅហើយបងប្អូនសេវាកម្មផ្នែកចាក់មាត់កាត់ស្លាបច្រមុះណាដោយសារស្លាបច្រមុះជជែពីមុនមានបញ្ហាដែរចេះស្លាបច្រមុះ ស្លាបច្រមុះអឺធ្លាប់ជិះម៉ូតូដួលហើយដល់ចឹងទៅវាច្រមុះ វាអត់ស្មើគ្នាចេះណោះ ចា ឥឡូវចេះសេរីទៅស្មើគ្នាចេះពេញចិត្តអីចេះ ពេញចិត្ត ឥឡូវចេះគាត់សេរីស្លាបច្រមុះស្អាតប៉ុនគ្នាតែម្ដងបងប្អូនចឹងអតិជនដែលគាត់ជឿជាក់លើស្នាដៃនៅហាង Cloudy អាចតាមដាន page បានទាំងអស់គ្នាណាហើយចេះក៏គាត់ចាក់តម្រង់មាត់ដែរបងប្អូនទៅចាក់ឲ្យភ្លាមភ្លាមណាបងប្អូនវាស្អាតខ្លាំងណានេះមាត់ចេះទៅចាក់ឲ្យក៏ញឹមតែម្ដងបងប្អូនតិជនដែលគាត់ជឿជាក់លើស្នាដៃនៅហាង Cloudy គ្រប់សេវាកម្មមក chat ចូល page បានណា Cloudy គឺបើកដំណើរការរាប់ឆ្នាំហើយបងប្អូនធានាស្នាដៃជួយអតិជនគ្រប់សេវាកម្មអាចមកបានមានការទទួលខុសត្រូវជួយអតិជនខ្លាំងមែនតើនិងមានការថែមថ្នាំទៀតណាអតិជនដែលគាត់មានចង្អល់ពីសេវាកម្មអាច chat ចូល page បាននេះចេះស្អាតខ្លាំងបងប្អូនណា។